បាទអរគ្នាបាទគ្រូនឹងមាន4ពីកលឹះសម្រាប់លើកយកមកសិក្សាឲ្យបងប្អូនអរគ្នាសិក្សាថ្ងៃនេះតោះនេះចូលរួមសិក្សាបងប្អូនសិក្សាពីកលឹះចូលរួមអានមកណាទី1ពពកអពាហ៍ជានាមសំណុំផ្សែងទឹកក្រាស់ឬស្ដើងដែលអដែតឯកដល់អាកាសនៅលើអាកាសតើហើយទៅឧទាហរណ៍ពពកខ្មៅខ្មួលខ្មាញ់ទី2រកដល់ជានាមការកំណត់ដែលចែកជាភាគក្នុងមួយឆ្នាំក្នុងឆ្នាំនីមួយៗហ្នឹងទៅតើបានទេឧទាហរណ៍រដូវភ្លៀងទី3វស្សាអពាហ៍ជានាមរដូវភ្លៀងឧទាហរណ៍រដូវវស្សាអញ្ចឹងខែហ្នឹងចាប់តាមរដូវវស្សាទៅគាត់អាចចាប់តាមភ្លៀងធ្លាក់សឹងតែរាល់ថ្ងៃចាប់តាមចូលរដូវវស្សាណាទី4ប្រាំងអពាហ៍ជានាមរដូវក្តៅឧទាហរណ៍រដូវប្រាំងតែបានគាត់រដូវដែលក្តៅខ្លាំងទៅហើយតោះអញ្ចឹងតកតនឹងពីកលឹះរបស់យើងបានបញ្ចប់ហើយអញ្ចឹងយើងចាប់ផ្ដើមចូលទៅកាន់ខ្លឹមសារនៃមេរៀនរបស់យើងទាំងអស់គ្នាតោះចំណុចទី2នេះកត្តាដែលអាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលគឺឥទ្ធិពលពពកតើពពកឥទ្ធិពលមិនចឹងគាត់តើទាំងអស់គ្នាយើងចាប់ផ្ដើមលើកសៀវភៅណាវិទ្យាសាស្ត្រទាំងអស់គ្នាអញ្ចឹងសៀវភៅវិទ្យាសាស្ត្រកូនបើកមកទំព័រទី114តើទី1ចំណុចកពពកណាលោកគ្រូសូមលាក់រូបភាពសិនរូបភាពចាំទីលោកគ្រូបង្ហាញតិចមកណាពពកមានច្រើនប្រភេទដូចជាពពកស្បែកពពកផ្កាស្វ័យចុចពពកផ្សេងទៀតចឹងពពកអាចបាំងពន្លឺព្រះអាទិត្យបង្កើតបានជាម្លប់ត្រជាក់ពេលខ្លះពពកអាចបង្កឲ្យមានភ្លៀងពេលពពកធ្វើឲ្យធាតុអាកាសមានការប្រែប្រួលអញ្ចឹងយើងចាប់តាមមើលរូបភាពមួយទៅបាទតោះចាប់តាមអស់គ្នាពពកណាពពកទី1នេះគេហៅថាពពកស្បែកអញ្ចឹងពាក្យថាស្បែកគាត់ស្បែកគឺស្ដើងដល់បានគាត់ស្ដើងពពកហ្នឹងគឺស្ដើងពីមើលទៅប្រភេទដូចជាស្បែកជាងស្ដើងណាតែអដែតលើលំហហ្នឹងនៅលើអាកាសហ្នឹងតើពពកទី2គេហៅថាពពកខ្យល់អញ្ចឹងគឺពពកខ្យល់ហ្នឹងគឺស្តៀងទៅនឹងពពកស្បែកដែរគឺមានរយៈផាត់ខ្យល់បានគាត់បាទពពកទី3គេហៅថាពពករលកណាពពករលកបែបនេះយើងស្គាល់រលកគាត់គឺជាប់គ្នាណាពពកដែលជាប់គ្នាយល់បានគាត់ពពកជាប់គ្នាថ្ងៃពពកមួយទៀតគឺពពកការស្ពៃពពកដុំនៅពេលដែលក្តៅខ្លាំងកូនសង្កេតឃើញទៅមានពពកដុំតើបានគាត់បាទអញ្ចឹងពពករបស់យើងគឺមានបែបហ្នឹងអញ្ចឹងតកតងទៅនឹងពពកនេះដែរដូចតែបានយើងបានសិក្សាហើយថាពពកដូចបានលោកគ្រូបានលើកឡើងតាំងពីជំនាញដំបូងនៃមុនសិក្សាពីកលឹះលោកគ្រូបានថាពពកបាំងពន្លឺព្រះអាទិត្យហ្នឹងធ្វើឲ្យកន្លែងដែលបាំងហ្នឹងគឺប្រែទៅជាងងឹតប្រែទៅជាម្លប់តើបានទេគាត់អញ្ចឹងតកតងទៅនឹងពពកណាដូចនេះធាតុអាកាសអាចប្រែប្រួលដោយសារពពកអញ្ចឹងប្រែប្រួលមិនទៅដូចតែបាននិយាយហើយលោកគ្រូនិយាយបានច្រើនដងហើយពេលខ្លះអាចបង្កទៅមានភ្លៀងនៅពេលណានៅពេលដែលអាចពពកប្រែទៅជាខ្មៅណាពពកខ្មៅទៅជារលកហ្នឹងខ្មៅច្រើនជាប់គ្នាវាអាចធ្វើឲ្យមានការភ្លៀងធ្លាក់ភ្លៀងមកនៅពេលដែលពពកដុំណាពពកដុំក្តៅខ្លាំងហ្នឹងនៅពេលដែលពពកម្ដុំទៅបាំងពន្លឺព្រះអាទិត្យធ្វើឲ្យមានម្លប់តែហ្នឹងទៅផុតពីម្លប់ទៅក្តៅទៅអញ្ចឹងការផ្លាស់ប្ដូរពីម្លប់ក្តៅភ្លៀងក្តៅបែបហ្នឹងដោយសារពពកហ្នឹងគឺធ្វើឲ្យមានការប្រែប្រួលធាតុអាកាសដូចគ្នាអញ្ចឹងពពកណាដូចនេះធាតុអាកាសអាចប្រែប្រួលដោយសារពពកថាបានទេគាត់ឬមួយក៏យើងអាចនិយាយថាពពកអាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលអញ្ចឹងសរុបរួមមកការដែលយើងរៀនសប្តាហ៍មុនយើងបានរៀនចំណុចកនិងខឥទ្ធិពលព្រះអាទិត្យនិងឥទ្ធិពលខ្យល់ឥឡូវយើងចូលឥទ្ធិពលពពកមួយទៀតអញ្ចឹងសរុបមកវិញសំណួរដែលលោកគ្រូលាក់ការវិសប្តាហ៍មុនលោកគ្រូលាក់សូមលាក់ថាកូនសិក្សាចំណុចទី2ចប់ទើបកូនអាចណាឆ្លើយសំណួរនេះបានណាទី2របស់យើងគឺសំណួរនេះគឺយើងអាចនិយាយបានថាកត្តាដែលអាចធ្វើឲ្យធាតុអាកាសមានការប្រែប្រួលគឺបណ្ដាលមកពីកត្តា3ទី1គឺឥទ្ធិពលនៃពន្លឺព្រះអាទិត្យឥទ្ធិពលខ្យល់មួយទៀតគឺកត្តាឥទ្ធិពលពពក
ตาบานก็ยังยังไอชายบานของเนี่ยจังสระรวมจะรวมเทียบการมีจานประเภทหอยปลายปลูนแต่เป๊โดยจีเปเพลี้ยงเปกระไดเปตัวเจี๊ยเปเมียงชอเปเมียงจุหรือเปหูดไห่ตาบานก็จังคือเทียบการมีจานประเภทนั้นจังมีปลายปลูนแต่เปไปเรื่อย